បាទសួស្តីបងប្អូនទាំងគ្នាបាទយើងមកបេះអាបត្រីតៃវ៉ាន់បាទលេខ12បាទទុំហើយបងប្អូនបាទអញ្ចឹងយើងបេះអានេះមួយបាទយ៉ាបងប្អូនបាទទុំហើយបាទឥឡូវចាប់ទីខ្ញុំផ្សាយឲ្យមើលបាទបេះសិនបាទនេះអត់ទុំទេបាទនេះទុំហើយយ៉ាអានេះគឺយើងចងស្បាយវាមកឲ្យរុយវានេះបងបាទទុំបាន3ផ្លែបងបាទវគ្គនេះគឺទុំបាន3ផ្លែបាទនេះដល់ខាងនេះមួយទៀតបងវារៀងប្រហែលបន្តិចស្អាតយើងចងវាបងយ៉ាយកមកថត់ម្នាក់ឯងបាទបាទអញ្ចឹងទុំបាន3ផ្លែបងបាទហើយនៅ4 5ផ្លែទៀតបាទអត់ទាន់ទុំយ៉ាបាទនេះជ្រុះបាទខូចនេះនៅអានេះនៅអានេះអានេះនៅបាទនេះអត់ទាន់ទុំទេអានេះប្រហែលជាមួយខែទេអត់ទុំតែយើងសាកមើលអាចង់សាកដែរតែវាអត់ទាន់ទុំបងបាទអញ្ចឹងបេះ3ផ្លែសិនបាទនេះគឺផ្លែទីតៃវ៉ាន់បងបាទនេះទីតៃវ៉ាន់របស់យើងបាទនេះគឺលក្ខណៈផ្លែបងប្អូនទុំគឺបែបនេះបាទអានេះវារៀងគ្រើមៗចឹងគឺទុំហ៎បាទហើយសម្បករបស់វាគឺរៀងគ្រើមៗអញ្ចឹងបាទទុំតាមពិតសម្បកវាមែនបើយើងស្របថងល្អវាអត់គ្រើមអញ្ចឹងតែយើងមើលអាសដងក្នុងវាវារៀងមានរង្វង់ពណ៌ស្គរអញ្ចឹងបាទនឹងមានតែទុំហ៎បាទអូខេមកផ្លែធំបងប្អូនមកក្អុំដៃយើងបាទយ៉ាមកក្អុំដៃយើងបាទនេះគឺយើងដាំនៅបាទក្នុងផើងបែបនេះបងបាទហើយថ្ងៃនេះគឺថ្ងៃទី18បាទខែ12ឆ្នាំ2022បាទយើងតាមលក្ខណៈនៅក្នុងផើងបែបនេះបាទហើយនៅសល់បាន4 5ផ្លែទៀតបងប្អូនឈុតនេះហើយនៅមានសេរីក្រោយក្រោយទៀតដែលវាកំពុងតែកាន់ក្តាប់ហ្នឹងណាបាទនេះគឺបត្រីតៃវ៉ាន់លេខ12បាទហើយប្រហែលជាមួយខែទៀតយើងនឹងបេះអាលេខ11បាទនេះគឺលេខ11នៅខាងនេះកំពុងច្រកថងខ្សែហ្នឹងបងបាទអត់ទាន់បានអត់ទាន់ទុំបាទអត់ទាន់ទុំអូខេបងប្អូនបាទនេះគឺដាំក្នុងផើងប៉ុណ្ណឹងបងប្អូនបាទអត់ធំទេបាទយ៉ាអូខេហើយនេះគឺផ្លែវាបាទបេះបាន3ផ្លែបាទយកជូនម៉ាក់ហូបបាទហើយធានាថាផ្អែមបងប្អូនបាទផ្អែមអត់មានជាតិចត់ទេបាទអត់មានជាតិចត់ទេគឺផ្អែមឆ្ងាញ់តែហ្មងបាទអរគុណច្រើនបាទបាទត្រូវការពូជអាចធ្វើការកម្ពងបានបាទតាមលេខទូរស័ព្ទបាទ0926220103 0982247 44បាទអរគុណសូមជម្រាបលា